ពីមុនមកស្ដាច់នៅក្នុងប្រទេសថៃឬក៏បងប្អូនហៅថាស្ដាច់សៀមស្ដាច់សៀមឲ្យតែធ្វើពិធីនៅក្នុងប្រទេសរបស់សៀមឬក៏ប្រទេសថៃនឹងតែងតែមកសុំទឹកមុនពីប្រាសាទព្រះវិហារយើងយកទៅធ្វើពិធីហ្នឹងហើយទឹកមុនដែលជាទឹកយកពីស្រះបូរាណដែលលបីថាពូកែអស្ចារ្យហើយនៅក្នុងខ្មែរយើងក៏ដូចគ្នាដែរអូជាស្រះមិនប៉ុន្តែមិនមានមានមានជ្រុងកដាលអញ្ចឹងបងមកចាំកដាលនេះ បាននេថាបើពាក់បរោះលោកចំនឿនៅក្នុងប្រមាញ់សាសនាលោកយកព្រះសេវៈបាននេថាមានតម្កល់លឹងជាធំបាននេថាឋានដែលយើងបានឃើញនេះគឺតំណាងជាឋានយូនីអូមារួចចំកដាលនឹងជារំដៅដែលដាក់តម្កល់សេវលឹមនេះជាសេវៈស្អាតដូចខ្ញុំនិយាយមិញអញ្ចឹងអាចនិយាយថាស្រាសនេះខុសពីស្រាសដទៃដែលបងប្អូនធ្លាប់ឃើញ អ្វីដែលបងប្អូនធ្លាប់ឃើញភៀកច្រើនស្រះគេច្រើនតែធ្វើខាងក្រោមធំដែរមែនទេបងប្អូនពីលើធំខាងក្រោមក៏ធំដែរតែស្រះនេះគឺធំខាងលើតូចខាងក្រោមជាវាសួរបងប្អូននៅទ្រឹស្ដីសេដ្ឋកិច្ចដែលកំពុងតាមដានទស្សនាកាផ្សាយនៅលើភេយរំលួរ TV និង Facebook ភក្ត្រាជាទីគោរពរាប់អានអាចនឹងបងប្អូនមើលមកប្រកាសជាប្លែកអារម្មណ៍ហើយប្រកាសជាចង់ដឹងថានៅណារៀងដូចពីរ៉ាមីត បងប្អូនឃើញចាក់ក្រង់ជាផែនជាផែនធ្នាក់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 ចុះទៅខាងក្រោមមើលទៅហាក់បីដូចជារាងពីរ៉ាមីតដែលផ្កាប់ចុះក្រោមអញ្ចឹងបងប្អូនធ្លាប់ឃើញប្រាសាទអេស៊ីបអ្នកដែលធ្លាប់ទៅលេងឬក៏បងប្អូនមិនណែទៅលេងតែបានឃើញតាមរូបភាពប្រាសាទអេស៊ីបដែលរាងពីរ៉ាមីតឡើងលើអញ្ចឹងជារៀងគេហៅថារាងពីរ៉ាមីតណាបងប៉ុន្តែដល់ពេលមកឃើញកន្លែងនេះដូចពីរ៉ាមីតដែរប៉ុន្តែដូចចុះក្រោមបានន័យថាលឺធំក្រោមរួមតូចប៉ិទ្ធជាអស្ចារ្យ កាលនេះខ្ញុំចង់បញ្ជាក់ជូនបងប្អូនទាំងអស់គ្នាថាកាលពីសម័យបុរាណកាលដែលបងប្អូនធ្លាប់ឮហើយថាពីមុនមកស្ដេចនៅក្នុងប្រទេសថៃឬក៏បងប្អូនហៅថាស្ដេចសៀមស្ដេចសៀមឲ្យតែធ្វើពិធីនៅក្នុងប្រទេសរបស់សៀមឬក៏ប្រទេសថៃហ្នឹងតែងតែមកសុំទឹកមុនពីប្រាសាទព្រះវិហារយើងយកទៅធ្វើពិធីបាទ តាមពិតទៅគឺប្រាសាទព្រះវិហារស្ថិតនៅក្នុងទឹកដីរបស់ប្រទេសខ្មែរយើងកសាងដោយបពែបរោះខ្មែរតែពេលដែលស្ដេចថៃលោកធ្វើពិធីធ្វើអីនោះកាលពីមុនពីមុននោះគឺមកសុំទឹកមុនពីប្រាសាទព្រះវិហារយើងនៅទៅនេះម្ដងហ្នឹងឯងទឹកមុនដែលជាទឹកយកពីស្រះបូរាណដែលល្បីថាពូកែអស្ចារ្យហើយនៅក្នុងខ្មែរយើងក៏ដូចគ្នាដែរស្រះនេះមិនមែនជាស្រះសម្រាប់ងូត មិនមែនជាស្រាស់សម្រាប់គេហៅថាស្រង់ទឹកស្រង់អីទេគឺជាស្រាស់ដកអស់ចាប៉ុន្តែតើតបងសម្បូរដែលជាមន្ត្រីជំនាញបានបងអាចជួយជម្រាបខ្ញុំនិងបងប្អូនទាំងអស់គ្នាបានដឹងថាស្រាស់នឹងមានលក្ខណៈអស់ចាហ្មិចបើខ្ញុំគ្រាន់តែដឹងត្រួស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 ណាបងប្អូនគ្រាន់តែដឹងថាអូ អរពិសេសអស្ចារត្រង់ថាសំបីតែស្ដាច់ស្រុកគេក៏គេមានជំនឿទៅលើទឹកនៅភាសាព្រះវិហារយ៉ាងនេះដែរអញ្ចឹងជំរាបសួរបងសម្បូរម្ដងទៀតបាទដែលជាមន្ត្រីទេសចរជំនាញដែលមើលការខុសត្រូវនៅភាសាព្រះវិហារហើយខ្ញុំពិតជាអរគុណបងសម្បូរខ្លាំងណាស់ដោយបងសម្បូរបានចេះជំនាញបានចេះដឹងនៅរឿងរ៉ាវគ្រប់បែបយ៉ាងហើយចែកមេលេចឲ្យខ្មែរបានដឹងបន្ថែមអរគុណបងហើយស្រាស់នេះបងអាចជួយបង្ហាញបន្ថែមថាជាស្រាស់អីឈ្មោះអីពីដើមមកបង អឺស្រះនេះបើយើងគិតតទៅលើក្នុងប្រសាទព្រះវិហារនេះមានស្រះ៣ស្រះដែលយើងឆ្លងកាត់ពីក្រមកម៉ាញ់ស្រះធំហើយថាស្រះស្រង់បាទហើយស្រះនេះគឺជាស្រះទឹកមន់ឬក៏ទឹកអមរ័តស្រះទឹកមន់ទឹកអមរ័តនេះបច្ចុប្បន្នយើងហៅថាស្រះក្បាលតអូបាទដោយសារពីបុរាណពេលដែលលោកបានកសាងប្រាសាទហိုင်းថ្មីថ្មីមកពះបរោះលោកបានដាក់រូបចម្លាក់តនៅទីនេះបាទបាទចម្លាក់នៅទីនេះ បាទអញ្ចឹងយើងហៅថាស្រះតោបច្ចុប្បន្ននេះអូអញ្ចឹងបានន័យថាបច្ចុប្បន្នយើងហៅថាប្រាសាទស្រះតោបងប្អូនអោកគ្នាឥឡូវខ្ញុំជាមួយបងសម្បូចង់ចុះទៅផ្នែកខាងក្រោមនៃស្រះបុរាណដោយផ្ទាល់ដើម្បីទៅមើលទិដ្ឋភាពប៉ុន្តែកន្លែងនេះបងប្អូនសូមឲ្យបងប្អូនគិតថាមិនបានស្រះទឹកអមរតស្រះបុរាណហើយមិនក៏មិនសម្អាតផងដោយសារខែនេះគឺជាខែប្រាំងបាទអញ្ចឹងបងប្អូនដឹងហើយថាខែប្រាំងក្តៅហើយសំបីថាស្មៅជុំវិញនឹងក៏ងាប់អស់ដែរបងប្អូនមើលចុះ ហើយចឹងដើមឈើនេះបងប្អូនមើលដើមនេះគេហៅថាដើមស្រលាវដើមស្រលាវហៅស្រលាវបឹងចាស់ចាស់ជឿននិយាយថាអឺស្រលាវហៅស្រលាវបឹងអញ្ចឹងស្រលាវឲ្យតែចូលដល់ខែនេះគឺអស់ស្លឹកអលិញបងប្អូនឃើញទេសល់តែដើមមែកដូចដើមងប់ចឹងតែអត់ងប់ទេដល់ខែធ្លាក់ផ្្លៀងមករស់រាស់ឡើងវិញហ្នឹងអញ្ចឹងស្លឹកវាជ្រុះនៅនឹងហ្នឹងឯងទួសំអាតកោសំអាតអត់ឆ្នះដែរដល់អញ្ចឹងបើខែវស្សាមក គឺគេសំអាតទៅទឹកពេញនឹងវិញហ្នឹងមែនទេបងអូឥឡូវខ្ញុំចុះទៅផ្នែកខាងក្រោមជាមួយបងសម្បូឈ្មោះបរាននៃស្រះទឹកនេះឈ្មោះអីគេបងបើយ៉ាងហោតាមរឿងព្រះវគ្គថាឬក៏រឿងដែលពាក់ព័ន្ធនឹងឋានសួរស្រះនេះឈ្មោះស្រះស្រះស្វតីអូអូជាស្រះមែនប៉ុន្តែមិនបានមានមានមានជ្រុងកដាលអញ្ចឹងបងមកចាំកដាលនេះបានន័យថាបើពាក់បរោះលោកចម្រឿនៅក្នុងប្រមាញ់សាសនាលោកយកព្រះសេវៈបានន័យថា ម <Tab, yapa hermano> <tang za vietaome> ានតម្កល់លឹងជាធំអាគេថាឋានដែលយើងបានឃើញនេះគឺតំណាងជាឋានយូនីឧបារួចចំកដាលនឹងជារំដៅដែលដាក់តម្កល់សេវលឹងនេះជាសេវៈបាទចុះឥឡូវបាត់សេវលឹងនឹងទៅណាມັນនឹងបាត់ទៅសម័យណាទេបងអូគាត់ថាឃើញនៅតែដានទេបាទឃើញតែដានបាទនៅរំដៅបាទបានហើយទឹកនៅក្នុងដុំហ្នឹងហ្មងបាទអូប៉ុន្តែដល់ពេលខែភាសាទឹកដល់ណាបងពេលខែភាសាទឹកឡើងបានដល់12កាំ អញ្ចឹងស្រះនេះមានប្រមាណធ្នាក់បងមាន15ធ្នាក់15កំគិតពីផ្នែកនៃគិតពីផ្នែកនឹងតើបាទអឺគិតពីផ្នែកនៃឋានយូនីនេះរហូតទៅដល់លើ15ធ្នាក់បាទអូបបអរស្ខ្មែរលោកធ្វើប្រកាសជាមាននៃហើយបងប្អូនមិនមែនមែនអត់នៃហើយលោកធ្វើ5 10ធ្នាក់អីអញ្ចឹងបើតាមបងប្រុសសម្បូរក៏បញ្ជាក់ថាតំណងពីបរាណកន្លែងនេះគឺតម្កល់សេវលឹងនៃចំនេះចំចង្អោសំទុះបងប្អូនកន្លែងនេះកន្លែងនេះគឺមានគឺមានចង្អោ4ជ្រុងណាបាទ 4ជ្រុងអញ្ចឹងដូចជាឋានយូនីអញ្ចឹងនេះបាទហើយអាចនឹងតម្កល់សេវលឹងចំកដាលហ្នឹងហើយពីដើមគឺចាស់បរាណលោកយកទឹកមុនហ្នឹងធ្វើពិធីផ្សេងផ្សេងបាទដូចខ្ញុំនិយាយថាសំបីតែស្ដាច់ស្រុកថៃក៏ធ្លាប់មកសុំទឹកមុនពីប្រាសាទព្រះវិហារតែធ្វើពិធីដែរគឺនៅស្រះនឹងឯងបងប្អូនគុំច្រឡំថាសុំទឹកស្រះណាគឺស្រះហ្នឹងប៉ុន្តែដោយសារតែខែប្រាំងដូចបងប្អូនបានដឹងហួតហែងទៅក៏សอลទឹកតន្តិចចន្លោះកដាលហ្នឹងហើយស្លឹកឈើជ្រុះហ្នឹងគឺជាលក្ខណៈ ជ្រុះតាមធម្មជាតិតែដល់ខែវាសាពេលដែលចាប់ផ្ដើមភ្លៀងមានទឹកអីគឺគេសម្អាតតាមនឹងវិញហើយប៉ុន្តែបងខ្ញុំចង់ដឹងថាម៉េចបានថ្មទាំងអស់ហ្នឹងមានរុនៗៗៗៗខូចៗៗៗៗនេះដូចជារុនសាប់ចោចអ៊ីចឹងហ្នឹងរុនហ្នឹងបាទរុនទាំងនេះបាទគឺជារុនដែលបពែបារោះលោកបានកាត់ថ្មចេញពីកន្លែងដើមហើយយកមកកសាងគឺលោកត្រូវបានតពក់បាទដោយស្នឹងបាទបានន័យថាតពក់ដើម្បីអុសទៀញផ្សេងមកដាក់អូហើយបង អ yeah. ញ <t– tr seine Christmas> hmm. mm -hmm. ្ច <tr> ឹងបាននេថាចម្ដားសម្រាប់ចុះមកស្រះនេះមានតែមួយនឹងទេបាទមានតែមួយច្រកទេគឺច្រកចុះពីខាងលិចតាមពិតទៅបើបើយយើងគិតណាបើសិនជាឲ្យចុះយើងចុះតាមនេះឡើងតាមនេះក៏បានណាព្រោះជាធ្នាក់ជាធ្នាក់ធំពីលើតូចមកខាងក្រោមនេះប៉ុន្តែដោយសារតែបកប្រាស់ខ្មែរ ਲੋ កធ្វើមកគឺមានចម្ដားត្រឹមត្រូវអញ្ចឹងឲ្យយើងចុះតែផ្នែកចម្ដားនេះឡើងក៏ផ្នែកចម្ដားនេះដែរពីមុនតោនៅកន្លែងណាបងតោនៅខាងលើហ្នឹងតោនៅខាងលើបាត់តោទៅណា ម <mant> oh. ើលតាមបាត់តាទៅដល់ថាអាយុកាលយើងប្រទេសមានក ால យុគអូរវាងអ្នកចិត្តថាងបាទន័យថា តាមឯកសារយងឯកសារប្រវត្តិសាស្ត្រគឺមានតោមួយគូនៅខាងលើស្រះដោយបងប្អូនបាននឹងថាតំរំតែកម្ពុជាយើងទទួលបានសក្សន្តិភាពដូចរាល់ថ្ងៃនេះយើងឆ្លងកាត់នៅសម័យកាលចម្រូងចម្រាស់បាទបន្តបន្តមកហើយអញ្ចឹងមិនដឹងថាតោនឹងត្រូវបានបាត់ពីសម័យណាមកទេប៉ុន្តែយើងនៅជាស្រះបូរាណនេះមួយបងប្អូនគឺនៅលើខ្នងភ្នំប្រាសាទព្រះវិហារដោយផ្ទាល់ដែលពិតជាអស្ចារ្យចូលមើលមកដល់ឥឡូវនេះគេមានជំនឿយ៉ាងណាខ្លះទៅលើស្រះបូរាណនេះបងបាទតាមពេលបូរាណមកដល់បច្ចុប្បន្នស្រះ អើកបាតតនេ ạ, Calendar, yor, hay, yor. <cbaren> <heavy> ះឬក៏ហៅថាស្រះតនេះណូតែមានចំណឿដល់មុមសម្រាប់ជនជាតិ Khmer យើងដែលលោកនៅជឿតិះថាស្រះនេះជាស្រះទឹកមិនទឹកអមរតអូនឹងបើខែវាសាដែលមានទឹកពោពេញបាទលោកតែងតែបងប្អូនមកលេងហ្នឹងគាត់ដងទឹកដងអីហ្នឹងទៅដើម្បីសុំសេចក្តីសុខអីចឹងទៅចឹងគឺយើងទឹកនេះទៅធ្វើពិធីអីគេខ្លះបងតាមបែបចំណឿនោះបាទអើបើតាមចំណឿដែលណូទិ៍នេះបើនិយាយទៅខ្ញុំក៏គាត់មិនតន់ប្រវត្តិសាស្ត្រហើយក៏មិនតន់ក្នុងសម័យកាលហ្នឹងទេប៉ុន្តែបើតាមការយល់ ពេលដែលបារົບពិធីដល់ធំនៅលើប្រាសាទភ្នំព្រះវិហារបានន័យថានៅគូប្រាក់ខាងលើហ្នឹងបបាក់បរោះអ្នកចំណេញនៅកណ្ងកិច្ចការសាសនាត្រូវបានដងទឹកពេលទីនេះហើយយកតបខាងលើដើម្បីលៀងនៅលើលឹងបាទលឹងព្រះសិវៈដែលតํานាងឲ្យអាទិទេពហ្នឹងបាទទឹកទាំងនោះត្រូវហូរទៅលើសិវៈលឹងហ្នឹងទៅលើតម្រល់យូនីដែលដាក់នៅខាងក្រោមបាទបានន័យថាពិធីដល់ពិសិដ្ឋនៅលើភ្នំហ្នឹងបាទដែលធ្វើនោះមាន3ទី1លឹងបានតម្កល់ស្រាប់នៅលើភ្នំព្រះវិហារជាម្ចាស់ភ្នំគឺ ศรีสิขารេស ্বর ៈអបន្ទប់មួយទៀតលឹងត្រង់បានផ្តិស្ថានចេញទៅវត្តភੂនៃប្រទេសឡាវបច្ចុប្បន្នឈ្មោះភៈត្រេស្រៈលឹងមួយទៀតត្រង់បានផ្តិស្ថានចេញមកពីវត្តភ្នំជីសូខេត្តតាកែវឈ្មោះសុរិយៈបរមេស្វរៈ ចឹងល <in the> ឹងទាំង3នោះត្រូវបានតម្កល់នៅលើប្រាសាទព្រះវិហារត្រង់គោប្រាក់ទី1អូចឹងបានន័យថាប្រាសាទព្រះវិហារនេះមានទំនាក់ទំនងជាមួយប្រាសាទវត្តភូនៅប្រទេសឡាវបច្ចុប្បន្នដែរបាទអូចឹងបានន័យថានៅប្រាសាទព្រះវិហារបើសិក្សាតាមឯកសារប្រវត្តិសាស្ត្រគឺមានតម្កល់លឹង3ដែលយកមកពីប្រាសាទវត្តភូបាទបាននៅក្នុងទឹកដីប្រទេសឡាវបច្ចុប្បន្នដែលជាគេដំណើរដូនតាយើងអ្នកកសាងដែរមួយទៀតពីប្រាសាទភ្នំជីសូខេត្តតាកែវតាកែវហើយមួយទៀតគឺមកចាក់ភ្នំស្រាប់ លឹងម្ចាស់ភ្នំស្រាប់ហើយយកទឹកនឹងយកទៅស្រោចលឺស َيْ វលឹងនឹងដើម្បីឲ្យហូរឆ្លងកាត់នៅឋានយូនីមកត្រង់ធ្វើពិធីផ្សេងផ្សេងអូពិតជាអស្ចារ្យអញ្ចឹងបងប្អូនដើរមកជុំវិញស្រះបន្តិចមកកុំឲ្យបងប្អូនមានមន្ទិលក៏ដូចជាចង់ឃើញទិដ្ឋភាពជារួមបើសម្រាប់ភ្នែកដែលខ្ញុំឃើញផ្ទាល់បងប្អូនស្អាតដូចខ្ញុំនិយាយមិញអញ្ចឹងអាចនិយាយថាស្រះនេះខុសពីស្រះដទៃដែលបងប្អូនធ្លាប់ឃើញ អ្វីដែលបងប្អូនធ្លាប់ឃើញភៀកច្រើនស្រះគេច្រើនតែធ្វើខាងក្រោមធំដែរមែនទេបងប្អូនពីលើធំខាងក្រោមក៏ធំដែរតែស្រះនេះគឺធំខាងលើតូចខាងក្រោមបាទដូចខ្ញុំនិយាយមិនថាហាក់បីដូចជារៀងពីរ៉ាមីតដែរគេដាក់ចង្កចុះក្រោមហើយគល់ពីរ៉ាមីតឡើងលើអញ្ចឹងណាបាទមើលទៅបងប្អូនរៀងពីរ៉ាមីតហ្មងប៉ុន្តែពីរ៉ាមីតផ្កាប់បាទបងប្អូនមើលជាក់ស្ដែងនេះអញ្ចឹងបងតំហុំមានបានវោះទេថាតំហុំប្រមាណបាទតំហុំស្រះអាតូចនេះ ម oh. uh, ានទ oh. ំហំមុខខាងលើនេះ9ម៉ែត្រ4ច្រងអអរគុណ9ត្រង់ចောက်ផ្នែកខាងក្រោមហ្មងផ្នែកខាងក្រោមប្រហែលតែ2ម៉ែត្រអូអញ្ចឹងអស្ចារ្យមែនតើបងប្អូននេះអញ្ចឹងបើបាក់បារោខ្មែរតំណងប្រហែលជាលោកជីកដីនឹងហើយបើលងលើភ្នំនឹងហើយចាប់ផ្ដើមលើកថ្មនឹងមកប្រទីបប្រទីបទម្រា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 បជាជាកម្មចុះទៅផ្នែកខាងក្រោមដែលខ្ញុំមើលហើយមើលទៀតថាស្រះនេះនៅតែមានរៀងចម្លែក បាទមានរឿងចម្លែករឿងប្លែកពីស្រះដែលខ្ញុំធ្លាប់ឃើញពីពេលកន្លងមកបងប្អូនដោយសារតែធំខាងលើគឺតូចខាងក្រោមហើយអញ្ចឹងយើងមិនដឹងថាតើសេវលឹងដែលតាមច្បាប់អឺតាមតាមឯកសារប្រវត្តិសាស្ត្រពីបរាណហ្នឹងបတ်នៅក្នុងសម័យកាលណាទេហើយក៏មិនដឹងថាតោហ្នឹងបတ်ពីក្នុងសម័យកាលណាដែរក៏មិនដឹងថាលើយើងនៅមានស្រះប៉ុណ្ណឹងហើយអញ្ចឹងដោយប្រចាំបងប្អូនម្ដងទៀតខ្ញុំចាប់តូចអូដំណើររឿងស្លឹកឈើថាមិនសមអាតណាដោយសារតែខែនេះខែប្រាំងហើយស្លឹកនេះជ្រុះ ជារៀងរាល់ថ្ងៃហីអញ្ចឹងបើយើងនិយាយស្រួលស្ដាប់ថាសំអាតអត់ឆ្នះអញ្ចឹងខែមន្ត្រីជំនាញលោកຕົកអញ្ចឹងហ្នឹងទៅហើយដល់ពេលខែភាសាចាប់ផ្ដើមមានភ្លៀងធ្លាក់អាចនឹងមានទឹកពោពេញវិញទៅថាឲ្យប្រជាភិយោទេសចរគាត់មកគាត់ជឿជាក់គាត់យកទឹកទៅប្រើគឺគេសំអាតហើយបានន័យថាគេសំអាតគេស្ដារស្លឹកនឹងចិញ្ចែងអស់ហើយស្លឹកដើមនេះវាចាប់ផ្ដើមលាស់ខៀវមកវិញវាលែងសូវជ្រុះអានឹងគឺវាស្អាតហើយបងប្អូនអត់គ្នាគាត់ថាឥឡូវហ្នឹងដោយសារតែខែប្រាំងអញ្ រុករៀងបែបនឹងហ្នឹងអរគុណបងប្អូននរគ្នាដែលចំណាយពេលវេលានៅក្នុងការតាមដានទស្សនាអ្វីដែលយើងបတ်បងហើយអ្វីដែលគេកំពុងតែ កាន់កັບហើយយើងຕົកជាប្រវត្តិសាស្ត្រຕົកជាមេរៀនតែយើងមិនត្រូវទៅគិតតែរឿងស្ដាយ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 តែយើងយកពេលនោះមកថែរក្សាអវ័យដែលខ្មែរយើងមានក្នុងពេលបច្ចុប្បន្ននេះវិញដោយខ្ញុំនិយាយមិនដូចប្រាសាទវត្តភូដូចប្រាសាទភ្នំរូងដូចអីដែលឥឡូវហ្នឹងគឺទឹកដីដែលប្រទេសគេកាន់កាប់ហើយអានោះវាឆ្លងកាត់សម័យកាលពីមុនយើងមិនដឹងថាបាត់នៅជំនាន់ណាជំនាន់ណាตอนអ្នករៀនប្រវត្តិសាស្ត្របានដឹងបានអញ្ចឹងបងប្អូន មិនបាច់ទៅគិតរឿងនោះទេទុកជាមេរៀនទុកជាប្រវត្តិសាស្ត្រយើងមកឃើញថាអ្វីដែលខ្មែរយើងមានណាពួកមិនមានតែមួយទេយើងមានច្រើនណាស់អញ្ចឹងយកពេលហ្នឹងមកឆ្លាញ់មកអភិរក្សឲ្យដូចខ្ញុំអាសានិយាយថាកុំឆ្លាញ់ទាំងមាត់បងប្អូនខ្ញុំសុំកន្លែងហ្នឹងណាហើយមិនបាន់ខ្ញុំនិយាយថាកុំឆ្លាញ់មាត់បើឲ្យឆ្លាញ់ខ្ញុំមិនបើថាកុំឆ្លាញ់នឹងមាត់មាត់យើងក៏ថាឆ្លាញ់សកម្មភាពយើងក៏ធ្វើបាទបានន័យថាមិនខ្ញុំនិយាយបែបនេះបខំឲ្យបងប្អូនមក Share វីដេអូខ្ញុំឬទស្សនាវីដេអូរំដួល TV បងប្អូនឲ្យតែគេធ្វើពីវប្បធម៌ប្រពៃណីទំនៀមទម្លាប់អអ្វីដែលល្អបងប្អូនចែកម្លេះទៅទស្សនាទៅហើយមានពេលបងប្អូនមកលេងដូចខ្ញុំនិយាយមិញថាមានពេលមានពេលហើយក៏ត្រូវមានលុយដែរព្រោះពេលខ្លះគេថាមានពេលតែអត់លុយមានពេលហើយមានលុយឆ្លៀតមកលេងពេលខ្លះមកជីវិតឲ្យបានមកម្ដងនឹងក៏ល្អដែរកុំឲ្យថាមិនដាច់ស្គាល់ប្រសាទព្រះវិហារនៅណាមកលេងទាំងមកថតរូបទៅឲ្យស្គាល់ទៅចែក កូនចៃចៅជំនន់ក្រោយបានដឹងទៅអរគុណបងសម្បូនណាប៉ុន្តែបងប្អូនមិនតន់ទៅណាទេខ្ញុំជាមួយបងសម្បូនឡើងបង្ហាញបងប្អូនពីប្រសាទប្រាវិហាលក្ខណៈអស្ចារ្យជាច្រើនបន្តទៀតជូនពរបងប្អូនសុខសប្បាយទាំងអស់គ្នាក្នុងនេះខ្ញុំបាទភក្ត្រារួមជាមួយបងប្រុសសម្បូនសូមអរគុណសូមជម្រាបលា